បាទសួស្តីបងប្អូនទាំងអស់គ្នាបាទអញ្ចឹងសម្រាប់វីដេអូមួយនេះបាទខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាម្ដងទៀតបាទពាក់ព័ន្ធទៅលើការអាប់ដេតថ្មីបាទរបស់កម្មវិធី ClipClaps បាទសម្រាប់បងប្អូនខ្លះដែលគាត់មិនទាន់បានអាប់ដេតណាបងប្អូនទាំងអស់គ្នាអាចចូលទៅក្នុង Play Store បាទបងប្អូនទាំងអស់គ្នាធ្វើការ search យកពាក្យ ClipClaps នឹងមកហើយបងប្អូនទាំងអស់គ្នាធ្វើការបាទអាប់ដេតថ្មីបាទពាក់ព័ន្ធទៅលើការកម្មវិធី ClipClaps នេះបាទដើម្បីធ្វើការដកលុយអញ្ចឹងដោយសារតែខ្ញុំទទួលបានសារបងប្អូនច្រើនដែរគាត់ឆ្ងល់ថាតើការដកលុយនឹងមូលហេតុអីក៏វាមានលក្ខណៈប្លែកខុសពីមុនអូខេអញ្ចឹងខ្ញុំសូមបង្ហាញតិចសិនបាទសម្រាប់ការដកលុយនេះបងប្អូនគ្នាបាទការដកលុយហ្នឹងគឺវាមានការអាប់ដេតបន្តិចហើយបើតាមការទទួលបានសារពីខាង app ClipClaps ណាបាទគឺបានបញ្ជាក់ប្រាប់ថាបញ្ហាការដកលុយឥឡូវ$10និង$15គឺដកមិនបានទេបាទដោយសារតែ PayPal របស់កម្មវិធី ClipClaps នេះគឺកំពុងតែមានបញ្ហាបាទអញ្ចឹងហើយការដកលុយបាទចំនួន$10និង$15គឺបានធ្វើការផ្អាកសិនបាទអញ្ចឹងឥឡូវនេះនៅក្នុងកម្មវិធី ClipClaps នេះគឺយើងអាចធ្វើការបញ្ចូលការទូរស័ព្ទដៃក៏បានដែរបាទបើសិនជាបងប្អូនអរគ្នាមិនចង់ធ្វើការដកលុយតាមរយៈ PayPal ណាបាទបងប្អូនគ្នាក៏អាចធ្វើការបញ្ចូលជាការទូរស័ព្ទដៃក៏បានដែរអូខេឥឡូវខ្ញុំសូមបញ្ជាក់ទៅកាន់បងប្អូនគ្នាបន្តិចសិនអញ្ចឹងសម្រាប់ការរកលុយជាមួយនឹង app ClipClaps នេះបើសិនជាបងប្អូនគ្នាចង់ទទួលបានទឹកប្រាក់ច្រើនតលតែបងប្អូនគ្នាចេះធ្វើការណែនាំមិត្តភ័ក្តិណាចេះធ្វើការណែនាំមិត្តភ័ក្តិដោយឲ្យមិត្តភ័ក្តិរបស់យើងនឹងគឺធ្វើការបំពេញនៅលេខកូដបាទបំពេញនៅលេខកូដរបស់យើងណាអញ្ចឹងសម្រាប់លេខកូដរបស់យើងគឺមើលនៅត្រង់ចំណុចនេះតែម្ដងបាទដោយសារតែឥឡូវវាមានការអាប់ដេតថ្មីនេះគឺលេខកូដគឺមានរហូតដល់10ខ្ទង់ឯណោះបាទ10ខ្ទង់ឯណោះបាទអញ្ចឹងលេខកូដរបស់យើងនឹងឥឡូវគឺវានៅត្រង់ចំណុចនេះតែម្ដងបាទគឺនៅខាងក្រោមឈ្មោះរបស់យើងតែម្ដងបាទដោយសារតែមានការអាប់ដេតថ្មីនេះគឺវាបានធ្វើការផ្លាស់ប្ដូរបាទនៅលេខកូដដែរអូខេអញ្ចឹងបងប្អូនគ្នាបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរសម្រាប់ការរកលុយនេះគឺខ្ញុំបានបញ្ជាក់រួចហើយណាការរកលុយគឺបងប្អូនគ្នាត្រូវចេះធ្វើការណែនាំមិត្តភ័ក្តិបន្ថែមដើម្បីទទួលបានទឹកប្រាក់អូខេអញ្ចឹងមួយទៀតគឺយើងអាចធ្វើការ play video តែ play video នេះក៏វាអាចចំណាយពេលវេលាដែរដោយសារតែនេះនាទីតិចទេនៅពេលដែលយើងមើលទី2ទី3នាទីវាកាន់តែឡើងហើយណាកាន់តែឡើងអញ្ចឹងគឺយើងនឹងត្រូវចំណាយពេលវេលាច្រើនដើម្បីមើលបងប្អូនគ្នាបើសិនជាអាចបងប្អូនគ្នាអាចធ្វើការណែនាំមិត្តភ័ក្តិបន្ថែមទៅបាទដើម្បីទទួលបាននៅកាដូដើម្បីបងប្អូនគ្នាធ្វើការបើកបាទធ្វើការបើកជាកាដូណាអូខេនេះនៅពេលដែលវាលោតមកគឺវានឹងលោតនេះឃើញកាដូហ្នឹងគឺវានឹងលោតចូលមកត្រង់ចំណុចនេះតែម្ដងឥឡូវបងប្អូនគ្នាអាចធ្វើការរងចាំតិចទៅចាំមើលវាលោតមកតែឥឡូវនេះគឺមិនដឹងយ៉ាងម៉េចគឺវាអត់លោតមកអញ្ចឹងបងប្អូនគ្នាអាចធ្វើការរងចាំតិចសិនបាទដូចជា error យ៉ាងម៉េចទេបងប្អូនគ្នាបាទអញ្ចឹងកាដូហ្នឹងគឺវាលោតចូលមកត្រង់ចំណុចនេះណាបងប្អូនគ្នាអូខេឥឡូវយើងចូលមកត្រង់ចំណុច reward ហ្នឹងតែម្ដងមកបាទនៅពេលដែលយើងចូលកន្លែង reward មកគឺវានឹងលោតនេះកាដូគឺវាលោតនៅត្រង់ចំណុចនេះហើយសម្រាប់បងប្អូនដែលគាត់បំពេញណែនាំមិត្តភ័ក្តិណាអញ្ចឹងកាដូគឺវានឹងលោតមកត្រង់ចំណុចនេះវិញណាវានឹងលោតចូលមកត្រង់ចំណុចនេះអូខេអញ្ចឹងដោយសារតែខ្ញុំគឺមាននេះហើយនៅពេលដែលយើងទទួលបានកាដូហ្នឹងនៅពេលដែលយើងបើកជាច្រើនលើកច្រើនសារមកគឺវានឹងបង្ហាញត្រង់ចំណុចនេះដើម្បីឲ្យបងប្អូនគ្នាធ្វើការកុកកាតបាទដើម្បីទទួលបានការផ្សងសំណាងណាអូខេឥឡូវយើងចុចមកបាទគឺវាមានចាប់ពី$10បាទវាអាចមានកន្លែង$10នេះគឺវាមានចាប់ពី40សេនរហូតដល់$10អូខេអញ្ចឹងបើសិនជាបងប្អូនគ្នាមានសំណាងយើងកុសទៅគឺអាចបានរហូតដល់$10ឯណោះអូខេឥឡូវយើងធ្វើការបើកមកបាទនេះគឺយើងបានតែ40សេនទេបងប្អូនគ្នាបាទនេះឥឡូវក្នុងនេះគឺអត់មានទេ$10គឺមានតែ$1អូខេឥឡូវយើងដក$1នេះទៀតមកតើយើងបានប្រមាណដែរចាំមើលសំខាន់លើបងប្អូនគ្នាទេបាទអូខេនេះយើងបាន30សេនបាទ70សេននៅខាងលើឯនេះបាទនេះ$1គឺនៅខាងក្រោមអូខេឥឡូវខាងចំណុចខាងក្រោមនេះគឺខ្ញុំមិនតន់នេះទេឥឡូវខ្ញុំសូមធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបនៃការដកលុយបាទជាមួយនឹង app ClipClaps នេះសិនបាទអញ្ចឹងយើងចូលមកត្រង់ចំណុចនេះមកបាទកន្លែងចំនួនទឹកលុយរបស់យើងហើយបន្ទាប់មកចំនួនទឹកប្រាក់នេះគឺមាន$20អញ្ចឹងខ្ញុំអាចធ្វើការដកបានហើយអញ្ចឹងបើសិនបងប្អូនគ្នាចង់បញ្ចូលជាការទូរស័ព្ទដៃក៏បានដែរដោយគ្រាន់តែចុចទៅត្រង់ចំណុចហ្នឹងហើយខាងលើនេះគឺវាដាក់ country បាទ country នេះគឺយើងត្រូវចុចមកដើម្បីធ្វើការរើស
នៅប្រទេសកម្ពុជាយើងបាទអញ្ចឹងយើងអាច scroll មកនេះកម្ពុជារបស់យើងហ្នឹងគឺមានក្បាលលេខកូដតំបន់ហ្នឹងគឺ8 + 855បាទយើងចុច855មកបន្តមកយើងធ្វើការបំពេញបាទនៅលេខទូរស័ព្ទដៃរបស់យើងដោយមិនចាំបាច់ដាក់លេខ0ទេឥឡូវទៅថា0ប្រមាណឥឡូវទៅថាប៉ុណ្្នឹងអញ្ចឹងណាបាទលេខប៉ុណ្្នឹងចោះបាទនៅពេលប៉ុណ្្នឹងហើយបន្ទាប់ពីបងប្អូនគ្នាធ្វើការបំពេញវារួចហើយណាយើងអាចនេះយើងមើលនៅខាងអានេះយើងបំពេញរួចហើយយើងអាចមើលខាងក្រោមគឺនឹងឃើញពាក្យ confirm ការបញ្ចូលទឹកប្រាក់គឺគេបានបញ្ជាក់ដែរគឺយើងធ្វើការបញ្ចូលចាប់ពី$10ឡើងណា$10ឡើងគឺយើងអាចធ្វើការបញ្ចូលទឹកប្រាក់បានហើយបាទជាមួយនឹង app មួយនេះបន្ទាប់មកយើងចុចលើពាក្យ confirm អូខេប៉ុន្តែសម្រាប់ខ្ញុំអត់ចង់ធ្វើការបញ្ចូលនៅការទូរស័ព្ទដៃទេបាទខ្ញុំចង់ធ្វើការដកលុយចូលទៅក្នុងគណនី PayPal របស់ខ្ញុំអញ្ចឹងខ្ញុំចុចនៅលើ PayPal នេះវិញបន្តមកខ្ញុំចុចលើចំនួនលុយ$20អូខេអញ្ចឹងនៅពេលដែលចុចលើ$20ហើយយើងគ្រាន់តែចុចលើពាក្យ confirm សម្រាប់បងប្អូនដែលទើបតែធ្វើការដកលុយថ្មីគឺវាមិនទាន់ឃើញចំណុចនេះទេបាទដោយសារតែបងប្អូនរបស់គ្នាហ្នឹងគឺមិនទាន់បានបំពេញនៅ email PayPal បាទ email ណាដើម្បីធ្វើការដកលុយអញ្ចឹងសម្រាប់ការដកលុយគឺយើងត្រូវបំពេញនៅ email PayPal ណាយើងត្រូវបំពេញបងប្អូនចុចមកដឹងហើយនៅពេលដែលចុចមកគឺវានឹងឲ្យបងប្អូនគ្នាធ្វើការបំពេញ email ហើយបាទអញ្ចឹងឥឡូវសម្រាប់ខ្ញុំគ្រាន់តែចុចនៅលើពាក្យថា confirm នេះមកបាទ confirm បាទនៅពេល confirm មកលុយគឺវានឹង load មកត្រង់ចំណុចនេះក្នុងការដកអញ្ចឹងការដកលុយមិនមែនមានតែបងប្អូនគ្នាទេដែលធ្លាប់ដកបរាជ័យសម្រាប់ខ្ញុំក៏ធ្លាប់ដកបរាជ័យដែរបងប្អូនគ្នាប្រហែលជាឃើញបាទនេះចំនួន$9អញ្ចឹងសម្រាប់ app នេះគឺខ្ញុំបានធ្វើការរកលុយបានច្រើនបាទជាមួយនឹង app មួយនេះគឺនៅក្នុងទូរស័ព្ទដៃមួយទៀតហ្នឹងគឺបានចូល$600អញ្ចឹងសរុបទាំងអស់មកគឺវាចូល$900បាទសម្រាប់ការដកលុយជាមួយនឹង app មួយនេះអូខេឥឡូវខ្ញុំសូម back ថយមកក្រោយវិញបាទអញ្ចឹង back ថយក្រោយហើយខ្ញុំសូមបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបនៃការដាក់លេខកូដបាទអញ្ចឹងលេខកូដរបស់ខ្ញុំគឺខ្ញុំបានដាក់នៅលើអេក្រង់នៃវីដេអូនេះហើយបងប្អូនគ្នាគ្រាន់តែចុចត្រង់ចំណុចនេះមកបន្តមកលេខកូដហ្នឹងគឺបងប្អូនគ្នាបំពេញមកណាបំពេញឲ្យអស់មកបន្តមកយើងចុចលើពាក្យថា redeem មកគឺវាជាការស្រេចហើយគឺបងប្អូនគ្នានឹងទទួលបានទឹកប្រាក់$1បាទ$1ហើយយើងកុសកាត$1ទៀតគឺយើងទទួលបានទឹកប្រាក់$2ភ្លាមអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបងប្អូនគ្នាបើសិនជាបងប្អូនគ្នានៅមានចម្ងល់ត្រង់ណាបងប្អូនគ្នាក៏អាច comment នៅខាងក្រោមវីដេអូបន្តទៀតខ្ញុំនឹងធ្វើការបកស្រាយទៅកាន់បងប្អូនគ្នា